ដូច្នេះជាថ្មីម្ដងទៀតនេះអាលេវសូមបន្តរឿងព្រឹត្តិការណ៍ទន់សភាពការមកជូនជាទីកំសាន្តនិងពិចារណាដូចតទៅអធិប្បាយអាលេវពីសន្តិភាពនិយុខ្វាងព្រៀបមិនសមសួនសន្តិភាពបំលែងរបស់ខ្លួនអង្គអាចផ្ទួនផ្ទួនថាខ្លួនសាងតាមពិតសន្តិភាពមានយ៉ាងណាគឺ23ដុល្លារជាតំណាងទុកឲ្យកម្ពុជាជាទឹកដាងទុកជាសំណាងវៀងសង្គ្រាមបងប្អូនកម្ពុជាដឹងច្បាស់ពិតនៅផ្នែកគំនិតគិតអង្គៀមចង់បានចំណេញពីជនវៀតណាមឲ្យនៃខ្វាងច្បាមតាមទ្រឹស្ដីទ្រឹស្ដីកុម្មុយនីសជិះជាន់គេឈ្នះឈ្នះអត់រេទៅចាញ់អីទោះត្រូវសម្លាប់ជនប្រុសស្រីទោះត្រូវក្របីបកប្រឆាំងប្រឆេះប្រឆាត់រឹតឈួលក្តៅមិនត្រូវទុកនៅឲ្យប្រទាំងឲ្យនៅប្រទើសល្មើសជំទាំងបំបាក់កម្លាំងទាំងបកពួកបកប្រជាជនប្រន់យកដីរិះទាំងប្រុសស្រីក្លីជំរោគរស់ដូចលិរិឆានក្នុងនរកចំណែកនិយុវៈសបាយផ្លូតផ្លឿននឹងផ្កើនប្រហើនណាស់ហ៊ានស្រែកប្រេះផ្ដាស់ដាស់ក្រហាយដាស់ក្តីក្រខល់បកគលទាំងឡាយឲ្យក្តៅទាំងចិត្តក្តៅទាំងកាយរឿងអន្តរាយរន្ទះបាញ់ប្រជានរាស្ត្រត្រូវបាញ់ស្លាប់នាយកលើកប្រាប់ថាព្រោះចាញ់ចាញ់បារមីគាត់ងប់មាត់ឆ្ងាញ់គឺពួកអរញ្ញចាញ់ព្រោះជេរនាយកគំរក់លក់ដីកោះកាប់ព្រៃឈើអស់មិនទំនេរសម្បទានទាំងរ៉ែរបស់ម៉ែលក់ដូរហូរហែក្បែររលេះថ្លើមធំសន្សំកម្មអប្រិយលើកចង្អុលដៃប្រឡាយបេះថ្កោលពួកអរញ្ញថាមិនខ្មេះព្រោះហ៊ានដៀលត្មេះចំណេះអញសត្វពាហនៈមួយចំនួនមិនចេះរគួនជួនរន្ទះបាញ់ស្លាប់គោជើងគ្នាឲ្យត្របាញ់មិនអាគេបាញ់ថាចាញ់បារមីស្ដីហាថ្លាថ្លែងចែងវោហាឃើញហាក់អស្ចារ្យក្លាសំដីហាឡើងនិយាយរឿងបារមីថ្ងៃមួយនឹងខ្ញីខ្លីអាយុថ្ងៃនោះនឹងចុះមកបង្ហាញមកអូសមកទាញបនគំរក់អូសក្បាលទាំងអស់បោះនរកបោះចូលក្នុងភ្លុកភ្លើងអវជ័យទោះពួកមិនអប់អប់លុបលៀងជំរះរូបរាងយ៉ាងសំភីលៀងទាំងនយោបាយលាយអវ័យអវ័យគង់រៀះប្រុសស្រីលៃកំចាត់ព្រោះតែអំពើអយុត្តិធម៌អំពើមិនល្អក្នុងសង្កាត់អំពើដេរឆានកើនមិនបាត់រិះត្រូវកំចាត់បំបត្តិទុករបៀបកំចាត់ចាត់បោះឆ្នោតរិះឈប់លងងឆោតលោតប្រត្រុកពីថ្ងៃនេះទៅនៅថ្ងៃមុខដេកផ្ទះស្រណុកសុខឈ្នះផងដេកផ្ទះទុកឲ្យបោនចោព្រៃវាលោកវាលៃឆ្នៃបំលែងបោះឆ្នោតឈ្នះគ្មានគូប្រជែងឈ្នះហើយចាញ់ឯងលែងអំណាចអាលេវនឹងមិត្តភក្តិមួយចំនួនទើបតែបានដំណឹងថាមានក្រុមអ្នកដែលតាំងខ្លួនថាជាអ្នកស្នេហាជាតិគេនាំគ្នាប្រារព្ធពិធីបុណ្យមួយដែលគេដាក់ឈ្មោះថាបុណ្យសាមគ្គីនំបញ្ចុកខ្មែរធ្វើឲ្យអាលេវគិតថារឿងនេះជាព្រឹត្តិការណ៍ត្រូវចិត្តវាណាស់ព្រោះវាអាចនាំមិត្តភក្តិវាទៅចូលរួមហូបនំបញ្ចុកយ៉ាងឆ្ងាញ់ពិសាដោយមិនចាំបាច់ប្រឹងបោកអើវាយកទៅស្ដីដណ្ដឹងមកវាដូចលើកមុននោះឡើយអាលេវក៏បាននាំមិត្តភក្តិទៅកាន់វត្តមួយដែលនៅទីនោះមានសមាជិកបាប្រឆាំងយ៉ាងច្រើននិងអតីតប្រធានលាលែងនៃបានេះផងដែរវត្តមានរបស់អាលេវនិងមិត្តភក្តិហាក់ដូចជាធ្វើឲ្យមានការភ្ញាក់ផ្អើលដល់ពួកអ្នកចូលរួមជាខ្លាំងព្រោះពួកគេហាក់ដូចជាដឹងថា
អ្នកដែលប្តូរផ្ដាមអំពាវនាវកុំឲ្យបងប្អូនប្រជានរាស្ត្រកម្ពុជាទៅបោះឆ្នោតជាមួយនាយកខ្វាងនោះគឺអាឡាវនិងមិត្តភក្តិទាំងនេះអត់ឯងប៉ុន្តែអ្វីដែលធ្វើឲ្យអាឡាវនិងមិត្តភក្តិវាភ្ញាក់ផ្អើលនោះគឺនៅពេលដែលអាឡាវនិងមិត្តភក្តិនាំគ្នាឈរបន្តកន្ទុយយកចានទៅទទួលយកនំបញ្ចុកនោះស្រាប់តែលោកប្រធានលីលែងស្ទុះទៅយកវែកដួសសម្លការីដាក់ចានឲ្យអាឡាវនិងមិត្តភក្តិតែម្ដងហើយដោយប្រកាសថាគាត់សង្ឃឹមថានឹងបានជួបគ្នានៅក្នុងប្រទេសកម្ពុជាទៀតដើម្បីមានឱកាសដួសសម្លជូនប្រជានរាស្ត្រទាំងអស់គ្នាអាឡាវសង្កេតឃើញថានៅក្នុងឱកាសនោះអ្នករៀបចំបានធ្វើសម្លនំបញ្ចុក3បែបគឺមានសម្លការីសម្លខ្មែរនិងសម្លកំពតអាឡាវក៏បាននិយាយថាអរគុណលោកប្រធានយើងក៏ត្រឡប់ទៅកន្លែងរៀងខ្លួនអង្គុយហូបនំបញ្ចុកផងជជែកគ្នាលេងផងនិងចាប់ដៃឬសំពះគួរសមនឹងភ្ញៀវខ្លះស្គាល់ខ្លះមិនស្គាល់ផងដែរអាឡាវសង្កេតឃើញថាលោកប្រធានលាលែងអង្គុយនៅតុមួយបែរខ្នងមកពួកអាឡាវយើងមិនបានចាប់ដៃគួរសមនឹងលោកប្រធានទេម្នាក់ម្នាក់រវល់ជាប់មាត់ហូបនំបញ្ចុកអាឡាវហូបបានមួយសន្ទុះក៏អស់សាច់មាន់នៅសល់តែជើងមាន់ពីរដុំទើបវានឹកឃើញថាពេលដែលលោកប្រធានគាត់ដួសសម្លដាក់ចានអាឡាវនោះគាត់ក៏គោក្នុងឆ្នាំងមិនដឹងជាចង់រកអ្វីទេពេលនេះទើបអាឡាវដឹងថាគាត់ក៏គោរកជើងមាន់តែពេលនេះអាឡាវនៅតែឆ្ងល់មិនដឹងថាលោកប្រធានក៏មានចេតនាយ៉ាងណាចំពោះអាឡាវទេហើយក្រោយពីហូបនំបញ្ចុករួចពួកយើងក៏នាំគ្នាទៅអង្គុយក្នុងវិហារបណ្ដោះអាសន្នមួយធ្វើពីដំបូលក្រណាត់សទំហំប្រមាណជា20ម៉ែត្រគុណនឹង6ម៉ែត្ររួមចាំភ្ញៀវមកជុំគ្នាដើម្បីធ្វើការប្រជុំសំណេះសំណាលពិភាក្សាគ្នាអំពីរឿងស្រុកទេសផងគេនិយាយថាស្ថានភាពក្នុងស្រុកធ្ងន់ធ្ងរណាស់ក្រោយពីនាយកខ្វាងបានរំលាយគណៈបកប្រជាមកនិងមិនព្រមឲ្យគណៈបកនេះចូលរួមបោះឆ្នោតក្នុងខែកក្កដាខាងមុខដូច្នេះយើងត្រូវទៅរួមដៃគ្នាងើបឡើងប្រឆាំងកុំឲ្យនាយកខ្វាងក៏រៀបចំធ្វើការបោះឆ្នោតដោយរលូនបានគឺយើងទាំងអស់គ្នាទាំងក្នុងស្រុកទាំងក្រៅស្រុកត្រូវសាមគ្គីគ្នាអំពាវនាវឲ្យប្រជានរាស្ត្រធ្វើពហិការគុំទៅបោះឆ្នោតឲ្យបានអាឡាវប្រាប់វិញថានេះជាចំណុចដែលអាឡាវចង់បានយូរហើយហើយអាឡាវយល់ស្របនឹងពាក្យលោកប្រធានដែលថាដឹកផ្ទះឈ្នះឯងផងដែរតែវាសួរថាចុះបើអបមាថានៅសល់តែមួយអាទិត្យឬពីរអាទិត្យមុនថ្ងៃបោះឆ្នោតនាយកខ្វាងគាត់អនុញ្ញាតឲ្យលោកប្រធានចូលទៅដឹកនាំបកបោះឆ្នោតវិញតែលោកប្រធាននៅតាមប្រកាន់ពាក្យអំពាវនាវឲ្យប្រជានរាស្ត្រកម្ពុជាដឹកផ្ទះគុំទៅបោះឆ្នោតទៀតឬយ៉ាងណាបុរសនោះគាត់ឆ្លើយបន្លប់ថានយោបាយគេត្រូវតែប្រែប្រួលតាមកាលៈទេសៈប៉ុន្តែអ្វីដែលសំខាន់នៅពេលបច្ចុប្បន្ននេះគឺប្រជានរាស្ត្រកម្ពុជាត្រូវតែសាមគ្គីគ្នាយកឈ្នះនយោខ្វាងសិនរួចហើយសង្កត់ជំរះបញ្ជីគ្នាជាក្រោយអាឡាវប្រាប់ថាវាមិនលែងចូលទេអាស្នៀតដដែលដដែលគឺសាមគ្គីនាំវាទៅស៊ីអង្កាមនោះព្រោះនៅពេលចង់បានសាមគ្គីគេមកបបួលវាថានាំវាទៅទឹះខាងកើតស្រាប់តែដល់បានសម្រេចគេនាំវាទៅទឹះខាងលិចវិញគឺដូចជាអតោហៀគេតែងតែនិយាយថាលីអមើមិញលីអស៊ីទេអបុរសនោះគាត់ថាចាំគាត់ទៅប្រាប់លោកប្រធានឲ្យគាត់គិតគូរឡើងវិញដោយគាត់ថា
បាក់ប្រឆាំងនៅក្រៅស្រុកកំពុងតែរញ៉ៃរញ៉ៃត្រូវតែមានមេមានកើដឹកនាំទើបបានលាវសួរថាតើលោកប្រធានបានធ្វើឲ្យបំណែកជា3របស់បាក់ខ្លួនមានសាមគ្គីគ្នាហើយឬនៅព្រោះវាសង្កេតឃើញថាពុំមានវត្តមានរបស់មនុស្សមួយបំណែកមួយទៀតនៅទីនេះទេចម្លើយគឺអេអញទីបំផុតគាត់ប្រាប់ថាលោកប្រធានកំពុងតែធ្វើហើយគាត់គិតថាពួកគាត់មានគ្នាច្រើនហើយក៏មានអ្នកគ្រប់គ្រងនៅក្នុងស្រុកច្រើនសន្ធឹកដែរយើងគួរតែរួមសាមគ្គីគ្នាតេតងនឹងសហគមន៍អន្តរជាតិជំរុញគេឲ្យគេឲ្យនាយកខ្វាងបើកទ្វារឲ្យគណៈបក្សសង្គ្រោះចោលចូលប្រកួតសัญลักษณ์ឆ្នោតវិញដើម្បីឲ្យគេអាចទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតបានអាលាវគិតថាពួកនេះកំពុងតែរិះរកគ្រប់មធ្យោបាយដើម្បីស្រោចស្រង់បក្សរបស់ខ្លួនចំណែកអាយុជីវិតជាតិយ៉ាងណានោះអត់ស្ថិតនៅលើអំបែងក្បាលពួកគេនោះឡើយពលឲ្យចំបើពួកគេឈ្នះគឺបក្សគេឈ្នះដើម្បីគ្រប់គ្រងស្រុកក្រោមអាណានិគមរបស់ចោយួនឆ្លៀនពៀនទឹកដីអានអែមដល់ដែលគឺប្រជានរាស្ត្រនិងប្រជាជាតិកម្ពុជានិងស្ថិតនៅក្រោមអាណានិគមរបស់ចោឆ្លៀនពៀនទឹកដីអានអែមដល់ដែលជាដល់ដែលគ្មានអ្វីផ្លាស់ប្ដូរទេគឺទាំងផ្នែកសេដ្ឋកិច្ចទាំងផ្នែកនយោបាយទាំងផ្នែកសង្គមត្រូវនៅក្រោមអំណាចភាពបាលរបស់ពួកអានអែមដល់ដែលណាមួយបកប្រឆាំងនិងពួកអ្នកគ្រប់គ្រងមិនដែលចាត់ទុកនយោបាយខ្វាងជាសត្រូវទេគឺបើគេឈ្នះគេនឹងមិនចាប់ទោសពីចំពោះទង្វើអក្រកកម្មរបស់នយោបាយខ្វាងរបស់ក្រុមគ្រួសារគាត់របស់បកពួកគាត់ឡើយគំនិតបែបនេះក៏មានអ្នកវិភាគតាមបណ្ដាញ Facebook មួយចំនួនយល់ដូចគ្នាដែរគឺគេមិនទុកខ្មែរណាជាសត្រូវទេដោយគិតថាបាត់អក្រិតនិងអំពើខុសខើទាំងឡាយរបស់នយោបាយខ្វាងមកលើប្រជានរាស្ត្រកម្ពុជាជាកំហុសរបស់ប្រវត្តិសាស្ត្រទេនយោបាយខ្វាងគាត់អត់ចង់អញ្ចឹងទេសត្រូវពិតប្រកាសរបស់កម្ពុជាគឺពួកអានអែមនិងពួកអតហ៊ីឯណោះទេដូច្នេះយើងត្រូវតែគង្វាលប្រហារនយោបាយខ្វាងអីទុកឲ្យគាត់នៅរស់ទុកគាត់ដើម្បីរួមកម្លាំងគ្នាពួតណៃគ្នាដេញពួកអានអែមនិងពួកអតហ៊ីចេញពីស្រុកវិញឬមួយក៏រួមដៃជាមួយគាត់កសាងស្រុកឲ្យរីកចម្រើនវិញដើម្បីជៀសវាងសង្គ្រាមផងគំនិតនេះមិនអាក្រក់ទេលកឹកណានាយកខ្វាងគាត់ឈប់ធ្វើខ្លួនគាត់ឲ្យឈប់ជាអាយ៉ងពួកអានអែមបានសិនប៉ុន្តែវាជារឿងយល់សំទៅវិញទេកាលបើគេដឹងថានាយកខ្វាងមិនហ៊ានរើពីនឹមពួកអានអែមទេរស់គាត់ដឹងច្បាស់ណាស់ថាបើគាត់ហ៊ានតែគេចចេញពីពីក្រឡាអុករបស់ពួកអានអែមតែមួយចំហៀនគឺគាត់ត្រូវងប់តែហងមិនខានតែបើគាត់នៅបន្តស្ដាប់តាមបញ្ជាសពបែបយ៉ាងរបស់ពួកអានអែមគាត់នឹងបន្តបានសេចក្ដីសុខធ្វើមហាសេដ្ឋីលើទឹកភ្នែកឈាមរបស់ប្រជានរាស្ត្រកម្ពុជាជាបន្តនេះពេលនេះគាត់បំពេញបំណងចៅហ្វាយគាត់ពួកអានអែមរបស់គាត់ឲ្យបានកាន់តែប្រសើរដោយបោកអតហ៊ីយកលុយមកចាយចៅហ្វាយគាត់ចាយលេងគ្រាន់តែបំផន់អតហ៊ីថាខ្លួនគាត់ចង់បោះបង់ចៅហ្វាយចាស់ចោលហើយទទួលយកអតហ៊ីធ្វើជាចៅហ្វាយថ្មីវិញក្នុងរឿងនេះគាត់បំផន់ទាំងមតិមហាជនកម្ពុជានិងមតិពួកអ្នកវិភាគឯករាជ្យឲ្យយល់ថាសន្តិភាពសំខាន់ណាស់សម្រាប់ឲ្យមានការអភិវឌ្ឍតាមរយៈកំណើនសេដ្ឋកិច្ច 7% ទោះបីជាតាមការពិតដោយមានការសិក្សាយ៉ាងត្រឹមត្រូវនោះ 7% នោះជា 7% អាចក៏ដោយចុះអត្រា 7% នេះមិនដឹងជាអត្រាស្តង់ដារអីទេ
ដែលអាចជឿទុកចិត្តបាននោះបើនិយាយអំពីសេចក្តីអនុគ្រោះក្នុងនាមជាមនុស្សជាតិវិញឥឡូវឃើញថាប្រជានុរាស្ត្រកម្ពុជាបានអនុគ្រោះចំពោះនាយកខ្វាងចំពោះគ្រួសារគាត់និងបព្វពួកគាត់តាំងពីថ្ងៃទី7មករា1979រហូតអស់5អាណត្តិហើយមិនឃើញគាត់បង្ហាញសញ្ញាណាមួយថាគាត់មានចេតនាឈប់ធ្វើជាកញ្ចាស់ពួកអណ្អែមសោះក៏មិនឃើញគាត់បង្ហាញសញ្ញាណាមួយថាគាត់អនុគ្រោះដល់ប្រជានុរាស្ត្រកម្ពុជាមិនប្លន់យកដីពួកគេមិនរកការងារឲ្យគេធ្វើគ្រប់គ្រាន់ជៀសវាងធ្វើចំណាក់ស្រុកមិនកាត់ក្តីដោយអយុត្តិធម៌ធ្វើឲ្យអាចោរួចខ្លួនម្ចាស់ចោរគុកមិនប្រើសាសនាជាឧបករណ៍នយោបាយមិនពង្វក់យុវជនក្នុងរឿងសេពសុរាសេពគ្រឿងញៀនសេពមេថុនខុសប្រពៃណីនិងក្នុងរឿងប្រើអំពើហិង្សាកាប់ចាក់វាយតប់គ្នាក្នុងពេលជារឿងរំមិនផ្ដល់រង្វាន់លើកទឹកចិត្តដល់មន្ត្រីរាជការដែលបំពានច្បាប់មិនអនុញ្ញាតឲ្យពួកអណ្អែមមកតាំងទីបង្កើតជាសមាគមនៅគ្រប់ស្រុកមិនអនុញ្ញាតឲ្យពួកឈ្មួញទឹកចិត្តកាត់បំផ្លាញព្រៃឈើនិងចម្រាញ់យករ៉ែមាសឡើងរលោះខ្ទេចមិនបណ្ដោយឲ្យអំពើពុករលួយរាលដាលទៅជាប្រព័ន្ធមិនមកខសន្ធិសញ្ញាខុសច្បាប់ឆ្នាំ1979 1982 1983 1984 1985នឹងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005តាមស្មារតីនៃកិច្ចព្រមព្រៀងប៉ារីសថ្ងៃទី23ដុល្លារ1991មិនយកប្រជានុរាស្ត្រដែលតស៊ូមតិធ្វើជាសត្រូវឬចោទថាជាអ្នកធ្វើបដិវត្តពណ៌ឬចោទថាជាអូទៀមឬចោទថាល្មើសច្បាប់បើដឹកផ្ទះមិនព្រមទៅបោះឆ្នោតទេលក្ខនឹងលក្ខកន្លងមកជាង30ឆ្នាំហើយដែលប្រជានុរាស្ត្រកម្ពុជាបានអនុគ្រោះអនីយខ្វាងដោយគ្មានទទួលនៅការអនុគ្រោះណាមួយពីគាត់ត្រឡប់មកវិញឡើយគាត់បានចាត់ទុកប្រជានុរាស្ត្រកម្ពុជាណាដែលមិនគោរពស្ដាប់ការណែនាំលេលារបស់គាត់ថាជាសត្រូវរបស់គាត់ដូច្នេះគ្មានហេតុផលណាដែលប្រជានុរាស្ត្រកម្ពុជាត្រូវតែគោរពគាត់តទៅទៀតនោះទេគឺបើគេចង់ឲ្យមានការផ្លាស់ប្ដូរគេត្រូវតែដូរគាត់ចេញពីតំណែងមិនអាចទុកឲ្យគាត់នៅអង្គាមជញ្ជក់ឈាមគេបន្តរហូតដូចសពថ្ងៃទេគេមិនអាចដូរគាត់ចេញដោយប្រើអំពើហិង្សាដោយប្រើអាវុធកំចាត់ទេព្រោះគាត់មានកងទ័ពកងប៉ូលីសកងអាវុធហត្ថនៅក្នុងកណ្ដាប់ដៃគាត់គេក៏មិនអាចដូរគាត់តាមការបោះឆ្នោតជាច្រើនអាណត្តិកន្លងមកបានដែរព្រោះគាត់លួចបន្លំសម្លឹកឆ្នោតរហូតដូច្នេះជំរឿដ៏ប្រសើរបំផុតគឺការធ្វើឲ្យការបោះឆ្នោតរបស់គាត់អស់ន័យសម្រាប់ប្រជាជាតិអស់ការគ្រប់គ្រងឬការទទួលស្គាល់ពីសហគមន៍អន្តរជាតិដោយប្រជានុរាស្ត្រចំនួន3ភាគ4ដឹកផ្ទះមិនចេញទៅបោះឆ្នោតគឺទុកឲ្យគាត់សម្លឹងរឹតជាមួយពួកគណបកទុកជើងក្រែគាត់មួយសបាយចៃចុះទុកឲ្យគាត់ស្រេចជ័យយោតែជាមួយពួកគាត់ចុះប្រជានុរាស្ត្រកម្ពុជាមិនត្រូវជួយស្រេចជ័យយោបន្តទេគួរដឹកផ្ទះអេះពោះជៀសវាងបញ្ហាគ្រប់យ៉ាងមានបញ្ហាចរាចរណ៍ជាដើមអាលាវនឹងប្រជានុរាស្ត្រមានសំណាងព្រោះក្នុងសម័យកុំព្យូទ័រដែលអ្វីៗក៏សឹងតែទុកដែរហើយនោះរាប់តាំងពីមាត់ទុកទៅជាទុកផ្នែកទុកតាមកញ្ចក់ទូរស័ព្ទដៃស្មាតហ្វូនអាចឲ្យមនុស្សទាក់ទងគ្នាបានចម្ងាយរាប់សែនម៉ឺនគីឡូម៉ែត្រដឹងដំណឹងដឹងមតិស្របមតិផ្ទុយភ្លាមៗនឹងព្រឹត្តិការណ៍ក្នុងសកលលោកបានយ៉ាងឆាប់រហ័សទាន់ចិត្តហាក់បីដូចជា
ลูกเจ๊ทลายสอดักเนี่ยจังได้จำนวนน้ำยื่นตายแต่ดังตามเรื่องนิตย์ท่าตัวเนี่ยจัดล้อขนมใส่เรื่องโดยเจี๊ยบประเรียมขนมเรื่องเรียมเกจดำประธนุสลอาวุธตุบของจัดตุบทลายสอทวสังเครียมจมวยตัวเนี่ยจัดอกระเมียนเยาะอสุราเจดำจำนวนนี้ยังอาจทลายซอตามสมได้ละคณีปีทวีปมวยแต่ทวีปมวยไม่บรมเพยแต่ตัวใบจีอย่างนี้ก็ได้ก็นักเตรียมมโนลงงงพลีเพลือชื่องบงลเลือสมได้บอกกูเมียนปีจารณาดัดดอนอะไรเชื่อเตียงภายในสระเลือตรงเวอร์อวิจเมียนระบบปูนในอนโยบายบอกปราให้บอกปราทีมันพร้อมชินซอเลือกไปนิสติเทศก็เนื้อแต่เมียนมันดูมันซักหลงงมันซักหลงเงือแต่บาสบาทคลอกคลายเกยสกจัดเทือจิตสัตว์หมมิตรลดโจตบอชนาวมันล่อมมันยึดติดทอคือมือมันได้คืนอัมพีพอลอักระดอลครูนดอลก้นใจครูนกร้อยเปลือบอชนาวโนตีแล้วเมียนการสอบได้จิตคลังเศร้าสลายโดยเคยประจีนโดยกรรมมันจีมันพร้อมพระบกประสิทธิ์จีมนุษย์จีทลายโนรบครุ่นกับเปียสติเสรีพิบรบครุ่นประชมนังจุนตึงจรัดเปียอันเดรไทยได้กำปองแต่จวนก็หดเชียมครุ่นยังสาหาวโคเคิลโดยสดง่ายในลาย